ទូរទស្សនិកជនដោយការក្រុងទុកនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2023នេះគឺអាជ្ញាធរមូលដ្ឋានរាជធានីភ្នំពេញបានចាប់ផ្ដើមនៅក្នុងការចោះចែកលិខិតអញ្ជើញជូនទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យបានដឹងពីព័ត៌មានជុំវិញការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2023ហើយនេះគឺជាការត្រៀមខ្លួនហើយសូមបញ្ជាក់ជូនដែរថាបើតាមលោកមូលវីរៈចៅសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញបានថ្លែងប្រាប់ BTV ថាការចុះផ្ដល់លិខិតអញ្ជើញនេះពេលនេះគឺធ្វើឡើងតាមប្រតិទិនរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2023ដែលនឹងចាប់ផ្ដើមពីថ្ងៃទី1រហូតដល់ថ្ងៃទី19ខែតុលាខាងមុខនេះលើពីនេះលោកបានជំរុញឲ្យប្រជាពលរដ្ឋដែលមានកូនឬចៅគ្រប់អាយុបោះឆ្នោតសូមត្រៀមទៅចុះឈ្មោះនិងអ្នកមានឈ្មោះនិងបញ្ជីឈ្មោះបោះឆ្នោតអញ្ជើញទៅពិនិត្យមើលឈ្មោះឲ្យបានគ្រប់គ្នានៅក្នុងបញ្ជីបោះឆ្នោតរបស់យើងយើងមានបងប្អូន 17,594 នាក់ដែលត្រូវពិនិត្យឈ្មោះឡើងវិញឬការតម្រូវឈ្មោះផ្សេងផ្សេងដែលយើងបានជួយពីដើមមកអញ្ចឹងណាបាទហើយបងប្អូនដែលនឹងទៅចុះឈ្មោះថ្មីយើងមិនចេះមកដល់សារដំណាក់កាលធ្វើបន្តមកហើយដល់និយាយដល់ឡែកនៅក្នុងមូលដ្ឋានសង្កាត់សៃកែវគឺបើបងប្អូនយើងបានផ្សព្វផ្សាយហើយកិច្ចការហ្នឹងនៅតាមភូមិយើងគាត់បានដើរស្រង់សិតិដែលកូនត្រូវចុះឈ្មោះវាមានឈ្មោះមានអីហោហែទាំងអស់ព្រោះយើងមិនយកចំនួននេះយកឈ្មោះទៀតតែត្រូវចុះអញ្ចឹងអ្វីដែលទៅភ្ជាប់ជាមួយក្រៅតែពីអត្តសញ្ញាណប័ណ្ណជាតិខ្មែរបាទប្រភេទទី3យើងហៅនិយាយ class ភាសាសាមញ្ញសួរស្ដាប់អត្តសញ្ញាណប័ណ្ណដែលមាន chip ក៏យើងប្រើតែហ្នឹងមួយឯងផលប្រយោជន៍សំខាន់ណាអត្តសញ្ញាណប័ណ្ណហ្នឹងអត្តសញ្ញាណសម្រាប់យើងម្នាក់វាមានផលប្រយោជន៍ច្រើនរឿងទាំងអស់បាទអញ្ចឹងយើងបានរដ្ឋាភិបាលតម្រូវឲ្យប្រើប្រាស់អាហ្នឹងមួយជាគោលបាទអត់មានប្រើផ្សេងទេបាទក្នុងពេលចុះផ្ដល់លិខិតអញ្ជើញនោះប្រជាពលរដ្ឋបានអរគុណដល់អាជ្ញាធរនិងត្រៀមលក្ខណៈរួចរាល់ទៅពិនិត្យបញ្ជីឈ្មោះនិងនាំកូនចៅគ្រប់អាយុទៅចុះឈ្មោះបោះឆ្នោតផងដែរសមាជិកក្នុងក្រុមគ្រួសារខ្ញុំមាន5នាក់ប្តីខ្ញុំនិងកូនខ្ញុំទាំង3តែខ្ញុំនឹងប្រាប់គាត់ឲ្យគាត់ទៅពិនិត្យមើលតើវាត្រឹមត្រូវឬក៏មិនត្រឹមត្រូវអញ្ចឹងណាចាខ្ញុំមានឈ្មោះនៅបញ្ជីរបស់ឆ្នោតហើយហើយប៉ុន្តែខ្ញុំនឹងទៅពិនិត្យបើអាជ្ញាធរគាត់ឲ្យទៅពិនិត្យខ្ញុំត្រូវទៅពិនិត្យតើវាត្រឹមត្រូវឬក៏មិនត្រឹមត្រូវចាវាត្រូវតែមានប្រយោជន៍ហើយដើម្បីយើងជ្រើសរើសអ្នកដឹកនាំដ៏ល្អសម្រាប់ប្រទេសជាតិយើងបាទខ្ញុំនឹងទៅពិនិត្យមើលម្ដងទៀតព្រោះប័ណ្ណនេះខ្ញុំបានទទួលហើយពីមុនណាក៏ប៉ុន្តែយើងទៅពិនិត្យម្ដងទៀតដើម្បីពីនិតមើលតើត្រូវតាមអាយុឆ្នាំអីចឹងណាហើយបានអាញាធមមកចែកនេះគឺមានចិត្តត្រេកអរជាផលិតដល់ណែអាញាធមយើងដែលបានមកចុះមកត្រួតពិនិត្យនិងចែកបាននេះតចាខ្ញុំសម្រាប់ខ្ញុំជាប្រជាពលរដ្ឋខ្ញុំមានចិត្តសប្បាយរីករាយថ្ងៃនេះដោយសារលោកគ្រូគាត់ចុះមកផ្ទាល់ដើម្បីណែនាំពួកខ្ញុំអញ្ចឹងណាខ្ញុំនឹងទៅផ្ទៀងផ្ទាត់ឈ្មោះនៅកន្លែងគេបិទម្ដងទៀតតើឈ្មោះខ្ញុំមាននៅក្នុងនឹងទៀតអត់ឬក៏អត់ខ្ញុំបើថាអត់ខ្ញុំឲ្យគេកែនៅកន្លែងហ្នឹងបន្ថែមទៀតចាមានសារៈសំខាន់ដោយសារខ្ញុំជាពលរដ្ឋខ្ញុំចង់បានអ្នកដឹកនាំល្អល្អអញ្ចឹងដើម្បីឲ្យប្រទេសយើងរីកចម្រើនអញ្ចឹងណាចាចុះអាជ្ញាធរមូលដ្ឋានមិនដែរទៅចាគាត់ល្អគាត់ចោះសួរសុខទុក្ខប្រជាជនរហូតហ្នឹងហើយគាត់ចោះណែនាំយើងដល់ពេលត្រូវធ្វើអីគាត់ចោះមកប្រាប់យើងពេលរៀបចំធ្វើអីគាត់ចុះមកណែនាំយើងអញ្ចឹងណា
ការផ្ដល់លិខិតអញ្ជើញចំពោះអ្នកមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតផ្លូវការឆ្នាំ2022គឺធ្វើឡើងក្នុងគោលបំណងដូចជាប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតផ្លូវការឆ្នាំ2022ហើយដែលប្រើប្រាស់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានអសុពលភាពឬក៏ឯកសារបញ្ជាក់អត្តសញ្ញាតបម្រើឲ្យការបោះឆ្នោតពេលកន្លងមកដើម្បីពិនិត្យផ្ទៀងផ្ទាត់និងមកធ្វើបច្ចុប្បន្នភាពទិន្នន័យនៅក្នុងបញ្ជីបោះឆ្នោតតាមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពក្នុងអំឡុងពេលពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2023ប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2022ហើយដែលប្រើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពនៅក្នុងការចុះឈ្មោះបោះឆ្នោតកន្លងមកដើម្បីពិនិត្យផ្ទៀងផ្ទាត់ឈ្មោះនិងទិន្នន័យរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតប្រសិនបើពិនិត្យឃើញថាមានការកត់ត្រាមិនបានត្រឹមត្រូវតាមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពអាចស្នើសុំកែតម្រូវក្នុងអំឡុងពេលពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2023នេះសម្រាប់ការចែកលិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2022នៅតាមឃុំសង្កាត់ទូទាំងប្រទេសគឺមានរយៈពេល30ថ្ងៃពោលចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2023